មែន ទៅ ban យេ អូអត់បានមើលបាទឡាយមើល pick ព័ត៌មានបាទចាឥឡូវ draft pick របស់យើងហ្គេមទី3ក៏បានមកដល់មកហើយ តែ map map random annual map change. Flying Cloud មកណា Flying Cloud មកណា ទឺតអត់ទេទឺត វាអត់ងាយចូលមែន ទឺតក្រឹបទឺតអេ ចូលល្មម ម៉ែ ចូលល្មម Flying Cloud មកអើយ អត់ទេបងការគាត់បានមករីហោះអត់ដឹង អត់ដឹង អត់ដឹងអាពេលស្រែកហ្នឹងចឹងអី ហើយចុះផឹងមកចុះតែបាត់ដឹងហាហ្នឹងហើយក៏ តើទាំងអស់គ្នាតើទាំងអស់គ្នាអញ្ចឹងទាំងអស់តែបើម្នាក់អត់អីទេ ថ្ងៃខំ ចុះឲ្យគាត់ថយដែរ ចំ ថយ ទៀងកាស ឥឡូវយើងស្រែកដែរជួយ មិញទៀងកាសចេញយកបង អេជួយនេះសោះខ្លងអស់នេះដើម្បីយើងកើតជំងឺថ្លង់ក្រកកាលាបែនបាសៀអឺក៏មានការបែនចោលដូចគ្នាផងដែរ ក្រក អឺជំនួបមួយនេះមានការបែនពេលនេះអត់ To me, fun is all that ព្រោះថា matters. ចាំងកាលទាំងសងខាងបើឆ្មាគាត់លេងត្រូវអត់ ខ្ញុំគិតថាបែនជូស៊ីនល្អជាងបើបែនបែនជូស៊ីន តែយើងបែនអេនចលាចោលហ្មងហើយ ទុកទៅអ្នកភិកចាញ់ដែរ ចុះគេលើបើសិនជាអាអា double pick នេះគេយក Angela Esmer យកអីបាយ យិន មិនមិនញញ យិន អូយឆ្ងាយហ៎កុំយិនទេនេះពង fly cloud នេះ អត់ស្គាល់អៃសែន ថត និយាយចឹង តាមលើពពកហើយ និយាយមកបំភ្លេចឈ្មោះអៃសែនចោលហ្មង អីចុះអីស្អីឥឡូវគេឈប់លេងយិនហើយគេលេង Alpha BA Alpha មើល BA Alpha មានស្គាល់អាយន្តហោះហោះតាមហ្នឹង យន្តហោះជួយគេ Delta. I will choose my ចុះឆ្មា own របស់នរណាឈ្មោះ path. Molina. ហេឆ្លាតទេនេះ ហេ ខ្ញុំពិតជា search អីឆ្លាតស៊ឺគេ search ចុះអាសំណួរនេះយើងទុកសួរគេយើងឆ្លាតបាទអញ្ចឹងយើងត្រឡប់មកវិញជាមួយនឹងការ ban pick នៅក្នុង game ទី3របស់យើងអាឡតនៅតែប្រកាន់តែ3 hero ដដែល yes. បែននេះអាចបែនទៀតអត់ ជូស៊ីនតំណងចេះ ដដែល ជូស៊ីនមកទៀតណា ស៊ី first pick ជប់យក Angela ខ្ញុំ អេបែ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  map នេះ Flying Cloud ឈប់គិតម្ដងទៀត map នេះមិនមែន expanding river ទេ ហ្នឹងហើយ Flying Cloud. Flying Cloud ចាស់ស៊ូស៊ីនវាមានតែម្ដាស់ដែរគ្នាមាន rotation គេលឿនអញ្ចឹងបើគេលេង skill លឿនលឿន hero ដែលមាន crowd control hero ដែលមាន skill ដុំដុំគេសบายទប់ផ្ទះហើយសบาย rotation ទៀតអាយ៉ាគិត ដូច គួរ net ski ចឹងហ៎ net ski ខំអងបាក់ខំអមយង អូនិយាយស្អីយក hero យកយកជី flying cloud ដាក់គេបាទអញ្ចឹងមើលតាប់ pick ដល់សល់កាតតគីមីមិនដែរ Thorns remain. Lancelot should ដែរ petals fall. Lancelot គីមីឬ Lancelot កាតត Angela ទៀតអត់ តោះមេ បើគីមីបើសិនជាបាច់តយកគីមីក៏បានយក hero អីដែលចំណេញមកដូចជា chip ដូចជាអីសិនតែចំណេញ chip មែននេះ អឺ អត់ទេអី no no chip វាត្រូវការ flying cloud ទេ ខ្ញុំគិតថា chip វាល្អចំណេញ early game មកពេលបើសិនជាយើងវាមាន I am វា not the ចំណេញមក only level one early game bound អូ by your មកជប់យក chains. Angela ដូចនិយាយឃើញអត់ពួក team fight ដែលមាន skill ដុំដុំខ្លាំង ចុះ Esmer នៅតែអាចចេញបានដែរ game ហ្នឹង Esmer នៅតែអាច counter ទៅលើ 4 វាបានដល់គ្នា អឺ yes តែបើលោកចាំក្បៀនិយាយអត់ថា S1 First វា First វាអត់ខ្លាច S1 ហ្នឹងហើយវាអត់ខ្លាចទេ យេ វាមិនធំអីណាស់ណា ចឹងអត់សូវចំណេញណាចុះបើយកយ៉ាងណាយើងយកក្លូមកម៉ែបានជីក First វាវិញអី A glorious អឺ victory ស្វេដែរ is now foreseeable. ដដែលនេះមិនទៅហាយ៉ាភាសាមកយកមក ហើយយ៉ាយ៉ាហើយយ៉ាក៏បាន ហាយ៉ាក៏បាន គាត់ហើយយ៉ាតមានម៉ួយណា តែហ្គេមនេះបើយើងយករបៀបយក Fredrin យកអីមកលេងក៏បានដែរព្រោះវគ្គនេះវគ្គ Flying Cloud. They call me a hero. អូយី because សុន I saved ស៊ីនមក my តោះ nation let's from go. falling apart. ហ្គេមមុនសល់ដែរតែអត់យក តោះ Midland អាច pick Midland hero ដែលមាន skill ដុំតោះជាគេ ជាដុំអូដេតជាស៊ី ហ្នឹងហើយ អូដេត អត់តមានអី lock up ទេណាស្រួលបួលតិចស្រួលបួលចុះពីលើហ្នឹងមកស្រែក ultimate 3 2 1 GG ហ្មង 3 2 1លើដៃឡើងរួម 3 2 1 3 2 1 អូដេតហ្នឹងហើយ អឺ អេ ត្រូវហើយ3 2 1ហ្នឹង 2 3 1 អា2 3 1 3 2 1អេ2 3 1អា2 3 1អេ2 3 1 2 1 3 2 1 3 1 3 យ៉ា អើយគេមី អូមែនទី1បើអត់កើតដល់ពេលអោទី អើចិត្តតែនិយាយ លេចខ្លួនលេចខ្លួន 2 1 3 ធៀង TikTok តែបាត់គីមីហ្នឹងខ្ញុំគិតថានឹងចេញ slot ទី2តែប្រហែលជាគាត់គិតថា Fervia អាចធ្វើបានរឿងច្រើននៅក្នុងត្រាស់មួយហ្នឹងគាត់ត្រូវការ front line នៅអាណយក្នុង team fight និងបែក team fight របស់ខាង team អឺវ៉ាហាឡាណាមួយ Map Flying Cloud វាល្អសម្រាប់ Fervia ដែរ បាទ Angela ឈប់លេងអស់គ្នានេះ ប្រាប់ហើយ ឈប់លេងហើយណាមួយគីមីវាគួរថាជាជំរឿល្អដែរនៅក្នុងហ្គេមហ្នឹងបែនឡាពូចោលឲ្យទៅ បែនឡាពូល្អហ្គេមហ្នឹងណាហ្គេមហ្នឹងបែនឡាពូចោលឲ្យហើយល្អ ខាងណាបែត បែរនេះទៀត ឡាពូឲ្យ ចេញអស់ហើយ Fervia ចេញឲ្យដល់ ឆ្នៃបានដែរយីនស៊ីនហ្នឹង ឡាពូ Golan អេស្មើទៅ Golan ក៏បាន Your team is banning. អេស្មើទៅ Golan ក៏បានដែរឃើញមានឃើញនេះអត់បែននេះ QT លេងអត់អេស្មើ Golan ហឹម យកឡាពូទៅ EP ទៅកាប់ Magic គីមី is my អាយ៉ាស៊ូត life. Your team is ព្រោះ banning. ដោយសារចេះតាំងកលើពេលដែលយើងចេញជាមួយនឹង Jason Sin ណាយើងស្រួល flexible ណាស់ណាយើងស្រួល flexible មែនតើតែយើងអាចឆ្នៃយកទៅ fighter ក៏បាន make នៅ Golan ក៏បានដូចគ្នាដូច Lunox ទៅលេង Golan ក៏បាន Ruby ក៏បានអីក៏បានយើងឆ្នៃបានច្រើនណាស់ណាឥឡូវឃើញយើង Esmer មកចឹងយើងក៏អាចឆ្នៃយក Lapu ទៅលេង Golan ក៏បាន EP ក៏បានសិតតែជា hero ប្រភេទដែលទៅ lock ហើយ counter ទៅលើ lane យកមក បាទឥឡូវមើលមុខ Louis រៀងឆ្មាមែន ស្តៀងខ្ញុំចង់ខ្ញុំនិយាយតាំងពីដំបូង អញ្ចឹងមិនថាណាខ្ញុំមើលម្ដងទៀតកាន់តែស្តៀង ហើយ រៀងពីមុនសក់សាយហ្នឹងតែឥឡូវឆ្មាកដោមកសក់ហើយគេទៅជាប៊ូ ឆ្មាច្បាត់9សល់ឆ្មាច្បាត់5និយាយលេងឯង បើ ឆ្មាជុំឆ្មា I am បែរមកស្កើ យ៉ាដូចនិយាយមិនហត់និយាយថាបើបែន50រត់ហើយបើមិនបែនមកស្កើទៀតដូចជាមិនសូវជាល្អឯងព្រោះលើកនេះទីមេគេច្រើនណាស់ណា តែអឺបើសិនជាគាត់ប្រឡែងបើសិនគាត់ចង់ឲ្យវ៉ាឡាលេងក្រេចឹងក៏គាត់យក Airtel ខ្លួនណាហើយ អាចនឹងលាក់ roamer យ៉ាលាក់ roamer យក Airtel ល្អស្លុតព្រោះមាន hero វិញ Airtel Airtel មាន hero lock Airtel ទេមើលមើលមាន hero ណា lock Airtel អត់មានហ៎ចូលយកឡាពូមកក៏ Airtel លេង sprint បាន តិចគាត់អត់ចង់លេង MM Golan ទេ ចំ Obsidian បាន អឺហ្គេម Obsidian លេងបានមែនទេ Obsidian ល្អ Obsidian ល្អ Obsidian តំបេះតែ late តិច late តិចវាពី mid ទៅ late hero ហ្នឹង ការសម្រេចចិត្តពី coach ឆៃក៏ដូចជា P Chains និងអ្នកអង្គុយវិភាគពី Sand ក្រោយ rises when I give the word. អូ Golan អូ លាក់ Golan ពី hero 3 game តែសារតែខាងឆែតែសារតែខាង Valhalla ក៏អត់ចេញ roamer គាត់ចេញដែរ យ៉ាអត់ចេញ roamer អត់ចេញ Golan គេចាំមើលតែម្ដង Golan Granger លេងបានហ្គេមហ្នឹង ក្រែង Granger លេងបានទី1ទី2វាដៃឆ្ងាយដែរវាជាប្រភេទ hero ដែល long range ដែរដែរ long range damage អត់មាន hero lock ផងអត់មាន hero lock Granger ទេមាន Lancelot ចុះបើ Bitrix Moss អឺ Bitrix Franco ដដែលដូចជាអត់អីសោះ hero ឈ្មោះ បានបាន Fervia Lancelot Khalid សិតតែឈ្មោល ហ្នឹងហើយ មិនលើ បានដូចគ្នា ហើយដែល style ដែលតោះ ហ្នឹងហើយ បាច់ចាយច្រាស់ត្រាស់ច្រើនណាចូលតែចាំង color មួយ យ៉ា Thailand slot ពិបាកចូល ហ្នឹង ស៊ីងទៅហានិភ័យដូចអាហ្គេមមុនចឹង អត់ CC Golan CC Golan Before the might of Mino អូយោ យកក្រោ control មកមួយទុកបានកើតអត់មាន start ហោ ហ្នឹង ជី flying cloud មកចុះជាន់ ហ្នឹងហើយ កយោ អត់មាន start ហ្នឹងណាយកយកក្រោ control មកទុកមួយជាប់ ហ្នឹងហើយ Golan ទី1 Mino វាមាន skill immune ពេល10ណាបើសិនជាសើឈ្មោលឈ្មោលមកដូច Khalid អីលោតមកគេប្រេ10ហើយយំហ្មង ម៉ូលីសាសบายលេង យក Kimi Goal ចេញ make មកមួយទៀត ថ្ងៃនេះម៉ូលីសាមានរោឈ្មោលណាឬក៏ គេគេដំខ្ទប់នៅហ្នឹងលើយមីលីសា អត់មានអត់មានអីរត់ព្រោះតែមានតែមួយដាស់ហ្នឹងហើយដាស់ហ្នឹងដាស់ដើម្បីវាយគេទៀតព្រោះវាបង្កើនជាមួយនឹងអឺ front line 2តាមានអី attack speed ហ៎ ចាំមើលមើល Golan មាន Airtel ហើយ Bruno Ether single target ពេកបាក់លេងណាគេទៅ Ranger កុំឲ្យគាត់ច្រើន single target ដកដែរ តែ តែបើ snipe Sky Piercer នៅលើពីណាគេ តែ Secret នេះ ឬក៏ Granger Vicky ក៏រៀងបាក់បាញ់ Esmer តិចទៅណា ប្រៃចាស់ តែមាន damage early ហ្នឹងហើយ បាទមាន damage early អាចលេងបាន ព្រោះដោយសារតែហ្គេមនេះបើយើងនិយាយពី Kimi ដឹងតែកាត់ឈាមមុន Loving one yes តែរកគេមានអាចពាក់ Sky Piercer បានដោយសារមាន Granger ហើយ ហ្នឹងហើយ បាទមានការសឹបប្រាប់ថាអេបងក្រុមការងារមកជួយមើលតិចខ្ញុំពេលខ្ញុំលើកដៃជុំគ្នាមកជួយមើលអា The Viking Valhalla forever ហ៊ូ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  នេះញាក់សាច់ បាទចេបចូលសលេងបាទលឺបងបាទបាទ អើយត្រាស់ត្រាស់មកបាឡែនដូចគ្នាចឹងតំណង បាទអញ្ចឹងខាង Valhalla មានជាមួយនឹង Esmer Golan ទេ Print Double Flick និង Vincent ពី Head នេះកណាមួយ 4 Flick តែហ្គេមនេះអត់មានអីចាប់ Esmer ហ្នឹង ណាមួយ Esmer វាវាវាយនៅលើ lane ឆ្នេះមកវាស្រាប់អញ្ចឹង Esmer តែ ទេ តែមិនចឹងហ៎ឆ្ងល់ Esmer ចាត់ CC លេង First វាបានដែរមានអី តែបើសិនជា Esper វាគ្រាន់បើជាង Hello គាត់គិតថា CC បាក់ gang Granger ដឹង បាក់បាក់បាក់ clear បើ Esme គេទៅ gang minion ឲ្យប៉ះវាមក យ៉ាជុំ Esmer Golan នេះ តោះ បាទអូកំសួនតោះចូលទៅ event យកតែម្ដងជាមួយនឹងការកាប់3តង់ឆ្មាវាយវិញដូចគ្នាមកដែរឆ្មាកំពុងតែរួងរបួសធ្ងន់ដូចគ្នាជាមួយនឹងការលោឈាមបាទការចូលមកគឺជាការ delay ទៅលើការ farm ទៅលើឆ្មាដែរ បាទបានទិញទួចតែគ្រាន់ថាអស់ឈាមច្រើន ឥឡូវការបន្ថិត jungler នៅក្រោម2នាទីល្អណាស់ឲ្យតែ jungler បានប៉ះសត្វបើសហ្នឹងហើយទោះជាគេវាយក៏ចូលបើចូលទាំង experience ចូលទាំងបើគាត់ដែរ ជាមួយ retreat ទឹកដៃ retreat ពើងឆ្មាយកទេបាទអរគុណជាមួយនឹងការជួយមកដោយដើម្បីឲ្យ retreat មកដោយស្គៀឆ្មា retreat ដើរចេញយកបង យេដោយសារតែមិញលីមក៏ឲ្យ retreat បាទចឹងក៏យើងឃើញហើយកដិនសាឆ្លៀតឱកាសជាមួយនឹងការចូលមក out out early game ហ្នឹងគឺចំណេញខ្លាំងមែនតើជាមួយនឹងការបាន experience ហើយបានទាំង goal ទៀតម្នាក់បាន30 goal គិតមើលបើយើងឃើញ2នាក់អីឃើញលុយហ៎ បាទនេះ Obsidian បានមកដល់ហើយហើយគេក៏លេងហើយដែរ បាទចេញតាំងថ្ងៃ17មកម៉េះ ហើយខ្ញុំក៏បានតែដែរ win rate 100មួយម៉ាច់ classic មួយម៉ាច់ហ្នឹងហើយ បាទ ខ្ញុំ យើង win បាន rate ឃើញដែរ 100ដែរ ជាមួយនឹង ពីរម៉ាច់ ឆ្មាហ្គេមនេះរៀងមានជាមួយនឹងណាចាស់គាត់បានតែគាត់បានចេញជាមួយ និយាយហើយហ៎ បាទ បាទ ចឹងក៏យើងបានឃើញដែរជាមួយនឹងឆ្មាគាត់ early game រៀង អេ មកចូលក្លុកពីកដិនសាពិតមែនប៉ុន្តែក៏មានការមកជួយបើសដើម្បីបង្កើនល្បឿនមកវិញដូចគ្នាពីណាចា យេ បាទតារាបាឡែនមកដូចគ្នាបាទកលេចទៅមើល level ជាមួយនឹងអកដិនសាគាត់រៀង level ច្រើនជាងព្រោះសារគាត់លួចលោមកអើតមករហូត early game នេះមកយក level រហូតមកលួច level លួចអីសម្រៀលរហូត តែចេះបើយើងប្រៀបធៀបបាញ់បាញ់អ អាយ៉ាគាត់ថល ថថមក បាទថថភ្លាមភ្លាមជាមួយនឹងការកលេចទៅមើលជាមួយនឹង head អត់ទាន់មានការបើក map ឲ្យនោះទេភ្លាមភ្លាមលូអ៊ីមកកេងដោយសារលូអ៊ី level 4ភ្លាមភ្លាមបោកមកខាងក្រៅជាមួយនឹងការកាច់ map ឃើញ map ដូចគ្នាមកដែរបាទ retreat ដែរទេមិនបាទ retreat នោះទេលេងជាអ្នក secure ជាមួយនឹង ultimate flick ចូលមកគោះទ្វីក្បត់ខ្សែក្បាត់ជាប់ទៅលើឆ្មាឆ្មាបាត់មហាបាត់ហើយជាមួយនឹងការបាត់បងទៅលើឆ្មាដូចគ្នាភ្លាមភ្លាមមានការសាប់យកយកយកតាមដងជាមួយនឹងការសាប់ទៅលើលូអ៊ីប៉ុន្តែសាប់មិនឈឺនោះទេភ្លាមភ្លាមសូលក៏មកដល់ក្បត់ ulti ក៏មិនត្រូវដូចគ្នាមានការដកថយមកវិញដូចគ្នា មានអារម្មណ៍ថាគាត់ស្ទាក់ស្ទើរអត់បាញ់ដោយសារ secret គាត់ទៅតែ level 3 ជុំបើយើងយក S មកទៅ EP បើគាត់អត់ទេបើគាត់លេងមិញបើគាត់អឺ retreat battle បានថា retreat ស្មើយកតែ turtle ចេញមកបានបានដើរចេញគាត់ថាល្អជាង យ៉ា គាត់ចង់ team fight ឬក៏មិនតែមិញជួណាគាត់និយាយពេលយូរទៅទៅជាគេច្រើនជាងយើងវិញ យ៉ា បាទហើយ SV នៅ early វាមិនខ្លាំងអីទៅទី1យើងដឹងហើយ ដាច់អតេសមួយពីលូយ បាទអញ្ចឹងដល់មិនដែរ តែមានអី Esmer ហ្នឹងទៅ Golan ក៏វាបានដូចគ្នាវាមកនេះមកសំរុំវ៉ែ5ដូច បាទឥឡូវខាតមិញទៅខយកអត់បានហើយគេវាយដាច់ចាំង color first blood ទៀតណា បាទ ឥឡូវគេលួចបានសាប់មួយបាត់ហើយ ដោយសារមិញកំហុសដោយសារតែ head គាត់មកយឺត ហ្នឹងហើយ មានតែគេបើក map ផងនៅក្នុង total ដើម្បីចូលចោះគេមក gang បាត់ហើយហ្នឹង តែប៉ុន្តែមិនមាន map ទេតាប៉ុន្តែគាត់អត់ចង់ retreat battle បើថាអត់ចង់ retreat មួយ ចូល ស្មើ ចោះបើគេនៅហ្នឹងឡើងជុំមើលហ្នឹងជុំជុំអ៊ូអ៊ូហ្នឹង អេ បាទមកលោតជន់ធ្វើការ counter ultimate របស់ Camden មួយប៉ុនដែរពី secret បាទអញ្ចឹង game នេះនៅ early game ដូចរៀងស្ងប់ស្ងាត់ជាង game ទី1ទី2ទេបាទមិនសូវជាប៉ះទង្គិចគ្នាច្រើនបាទចំណែក turtle វិញគឺយកបែបស្ងាត់ស្ងាត់ឃើញគ្នាដូចគ្នាប៉ុន្តែ retreat មិនបាន retreat ដូច នេះនេះនេះអេគេវាយគ្នា ភ្លាមភ្លាមចង់ចាប់ជាមួយនឹងលីនរៀងបាក់ចាប់តិចព្រោះដោយសារ skill គាត់គិតច្រើនទី1ទី2អា stack របស់គាត់ហ្នឹងវាឆាប់ពេញ ហ្នឹង ឆាប់ពេញ skill ឈូសទៀត អាហើយឥឡូវរៀងលឿនឥឡូវ ញ៉យលឿន សប្បាយចាក់ ចាក់យកចាក់យក ដល់ទី2កាត់ឡើងមកទៀតហើយ បាទ ដល់ទី2ចង់ហ្វាស់ទៅថតទៀតហើយ គេមក ពី Galaxy ហ្គេមគេដែរ Legend ចង់ហ្វាស់ចង់ហ្វាស់ទៅថត គេហ្គេងអស់ហើយហ្នឹងចូលមកចុះចូលគេបាញ់ចូលគេបាញ់ មើលបើ head អត់មកផងចូលមកកើត បុលហ្វាមមកឡើយ តែរៀងស្ទើរតែម៉េចណាបើសើវាយ team fight គេមានអេ skill ច្រើនណាស់ណា បាទ ហើយ C cat Cadenza ពីគីមកទៀត ចូលមកអីលោតជន់អាតមែនប៉ុន្តែមានការកិច្ចផុតដូចគ្នាផងដែរ EC Cat បាទរីត្រីដែរទេឆ្មើបកអាទីចុះស្តាន់យកតាមដល់ជាមួយនឹងការរីត្រីប៉ុន្តែដបអាតមែនលុកអាប់ស្តាន់វ៉ៃធ្វើក្នុងទី3មកវិញដូចគ្នាផងដែរលូអ៊ីលោតជន់ជាបន្តដូចគ្នាជាមួយនឹងការចាក់អាតមែនពីលីយកបាទ Secret ចូលសូសូសូជាបន្តព្រិចបាញ់យកតាមដល់ EC Cat លៀមលៀមបាត់បង់ជាមួយនឹងសមាជិករបស់ខាងធីមវ៉ាឡាដល់ទៅ2រ៉ូដូចគ្នា អូ មួយដូនឹងពីរអេអេអេលើក អេចូលមកបើជាបន្តដូចគ្នាមកដែរ head ព្យាយាមនៅក្នុងការ gang បោះឲ្យទៅលើឆ្មាដូចគ្នាសរេត្រីដែរទេលៀមលៀមពើងរេត្រីបាន អូបាទបានសោះ បាទឆ្មានៅសល់ អូ ព្រោះដោយ ឆ្មាមែន សារបានចូលដល់ អូខេ ដោយសារតែកដេនសាជន់បើកមុខហ៎តែបើយើងមើលឃើញបាញ់មិញស៊ីខេតចាយ flicker មក skill ទី1បុកដេញវាយដល់ដាច់យកមក ហ្នឹង យ៉ាចំណេញហើយប៉ុណ្ណឹងដល់គាត់ ហើយណាមួយ កដេនសាមក ពេលគាត់វាយដាច់ហើយមានអ្នកគេតាមគាត់អត់អញ្ចឹងគឺ free Hunter Strike ចិត្តចេញ Sky Piercer ទៀតហើយពី Wiki ចាញ់បង យេក្រនិយាយគេចេញភ្លាមតែម្ដង អត់ឲ្យចាំយូរ ណងតឡវីវ៉នវើអិចនោះមកនោះអឺនេះយកដល់ម្ដងឯងមុនពីយុទ្ធ Louis បាទ បាទយកបិទឈាមដោយសារគេមាន ឡើងឈាម Secret មាន Soul មានចឹងដាក់ហ្នឹងទៅអេមតែម្ដង តែមួយនៅលើ lane CC ក៏មានការវាយឡើងឈាមដែរ យ៉ាមួយយ៉ាងដែរ បាទ 5នាទី40វិនាទីថតទី3នឹងចេញមកមួយរំពេចផ្នែកទៀតប៉ុន្តែជាមួយនឹងខាង Galaxy បាននៅមុខ 1.6K បាត់ទៅហើយ អូ បាទ Rapid 1.6នៅ1.7ហើយដែរនោះ ណែ អូស្អីគេណា The first world champion from the region បាទអូមិនចេះ MCGG Rising បាទ Rising Star ហ្នឹងដូចគ្នាអញ្ចឹងដូចនឹង M ដូច map ML យ៉ាងដែរតែហ្នឹង MCGG ឥឡូវមេតាថ្មីចេញមកច្រើនណាមាន collaboration មួយ KMS ទៀត តែតែឃើញប្រូកាកាយលេវ មានពេលណាវល់ចូលក្រុមតែឥឡូវឈប់ចូលហើយ អេ អត់ទេចិត្ត live វិញចិត្ត live វិញចាំផាច់ថ្មីហ្នឹងហើយខ្ញុំចាំផាច់ថ្មីដោយសារខ្ញុំមើល Advance Server មានផាច់ថ្មី បាទ លយណា មានការលួចជាមួយនឹងសត្វព្រៃដូចគ្នាពីលីនបាទអត់ឈឺលួចជាធម្មតាហ្វាក់ឃ្លៀបាត់ហើយហ្វាក់ឃ្លៀបាត់ហើយគេ5បាត់ហើយ គេមកពណ៌ទេណានិយាយតែ rotation គេលឿនជាង បាទ បាទឥឡូវបើយើងមើលទៅអឺ បុកវាយដល់មកតែមែនចូលតែម្ដងចិត្តលេងថលឲ្យនេះគ្នាមកដែរតែលូវីអត់ចេញនោះទេជាមួយការចូលដំជន់ជន់ធាក់ដំជន់ធាក់ដំជន់ធាក់បាញ់ចូលដល់ចូលបាញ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 ់ចូលយើងបាញ់ហើយបាត់បងហេមបាត់ហើយតែជាអ្នកប្រូឡៃប៉ុន្តែលូអ៊ីក៏បានបងជីវិតមកវិញដូចគ្នាមកដែរកដិនសានៅខាងក្រៅបោះចូលបងវាយផ្ដាច់ចូលតែម្ដងទៅលើកដិនសាចូល2ខៀវទៅនឹង1នឹងទៅថលមួយដូចគ្នា បានណាចា តែឈាមដែរ តែលោកចូល អូ ជួយការថែមមកដល់អត់ទៀតជួយទៀតដកថយតំពេលវេលាជាមួយនឹងសមាជិករបស់ ចូល កន្លង បីនាក់ ចេត បាទ ជន់3នាក់ណក់2នាក់គេភ្លេចលឿនអូដៃលឿនហ្នឹងមិញ យ៉ា ក៏ជន់ពងភ្លឹបភ្លឹបបាត់អត់លេង តែបើយើងមើលជាមួយនឹងណាចាការបានលេងស៊ូស៊ីនរបស់គាត់គឺច្បាស់ណាស់ យេ បាទគាត់បោកគឺត្រូវពេលយកមកបាទអញ្ចឹងហ្គេមនេះជាមួយនឹងណាចាគឺ2-0ទៀតអីក៏ដូច 2K ជា លេខ មកល្មមដែរដែលលូអ៊ីសម្បាញ់បាញ់គាត់មាន passive តែនៅតែចាប់បោកមិនឲ្យឡើង passive តាន់ទេ ណាចាគឺជា player មួយដែលលេង MPL តាំងពី season 1បាទមិនទៅលេខ2 អូ អា វាយដែរ យ៉ាចាក់អត់មែនវាយណាចាយកតាមដងគាត់ទៅសាភ្លៀងវាយភ្លាមភ្លាមភ្លាមមានការសូឈាមឲ្យពី secret ដូចគ្នា បាទ អឺ Fling time យ៉ា បាទ ចឹងគាត់សម្រេចចិត្តថយមិញត្រូវឯង ហ្នឹងហើយ Hunter Strike មានមកពីឆ្មា VX មកពី Head ច្បោក អឺសភៅអូគាត់តាក់សភៅពីពី Head ខ្ញុំឃើញចឹងឆ្មាដេញ level ត អសូ level សូ 11ដូច សូ ទៀតណា សូយកសភៅចង់ច្រឡំ ហ្គេមនេះ late game មិនប៉ឹងទៅលើឆ្មាណាហ្គេមហ្នឹងណា យ៉ាដល់ម្នាក់ឯងចេញហើយពី Louis បាទចង់យក Magic Defense មួយដោយសារមាន Esme ដដែល បាទ ឡតចេញមក27វិនាទីទៀត បាទចិត្តចាញ់ឯងប៉ុន្តែយើងមើលជាមួយនឹង T1 Train នៅខាងផ្លូវ Top Lane ក៏មានការយកបានពី Wiki ផងដែរ Wiki មិញក៏មាន stack Sky Piercer 10 stack ដូចគ្នា បាទ អូឲ្យតេះបណ្ដោយ ព្រោះសារគាត់មានមក kill នៅក្នុងខ្លួនហ៎ បាទ នៅ តែហ្គេម ខាងក្រោម តែហ្គេមនេះបើយើងមើលទៅអឺគេនេះណាគេ clear lane អស់ណា យ៉ា Lost Spawn បាទ Lost មករថែនមកតន់អត់ មក effect របាញ់ដក defense នៅសល់ See Herbert អីមួយទៀតមកព្រោះសារឈាមគេឡើងច្រើនច្រើនដូចគ្នាដែរ តែបើយើងមើលទៅជាមួយនឹង Flying Cloud ណាហ្គេមនេះអត់សូវបានជិះទេនេះ ជាបើអត់ដែរបាន អញ្ចឹងមិនថាអត់ទៅផ្ទះហង ទៅដែរតែហោះមកផ្លែតផ្លែតតែមិនសូវមានប្រយោជន៍អី បាទអូគេបុកវាយលើ ចាំជាប់ដូចគ្នាផងដែរភ្លាមភ្លាមសូលអាចនឹងមានបញ្ហាពីគាត់តែបាត់ឡើងឈាមតមកវិញដូចគ្នាវាយមិនដែរទេកាច់ប្រែតឃើញមែនដូចគ្នាផងដែរសលីឆ្មាក៏មកដល់ឆ្មាទៅហើយថែមមកទូកិច្ចទូផុតដែរទេកិច្ចផុតបាត់ហើយ អស់ flick ដូរនឹង ultimate របស់ឆ្មាប៉ុន្តែក៏មិនអាចធ្វើអី lot បានដដែល បាទតែក៏ flick មានក្រោយក្រោយ ulti របស់ឆ្មាណា អឺ flick ដូរជាមួយនឹង sprint របស់ soul ដែរ ដូរដូរនិយាយទៅដូរមក spell ដូរមក spell ម្នាក់មួយ មួយ spell spell goal មួយ spell roam តែគាត់ថាហ្គេមនេះបើយើងនិយាយពីការ ban ឲ្យ Cadenza គាត់អស់ spell flicker ហ្នឹងក៏ល្អដែរព្រោះដោយសារតែ Cadenza គឺគាត់តែងតែ combo ជាមួយនឹង ulti របស់គាត់ហ្នឹងគឺមក make play ហ្នឹងគឺធ្ងន់កសម្រាប់វ៉ាហាឡាដូចគ្នា ណាចា step ពិសាចូលខ្លួន lot លេខមើល lot មានការ lot ដែនហើយ soul នៅឆ្ងាយមិនដែរ បាទ គេអូសឲ្យគាត់មកវិញ យ៉ាយ៉ាយ៉ា ទីមេ deal Wiki ធ្វើបានច្រើននឹង អូយអូយអូយឈឺម៉េះ ញោក អូបងបាយ មាន ultimate ដែរកាច់ map ឃើញដូចគ្នាផងដែរ lot គេបេទេ lot បេឬក៏យ៉ាងណាសូលទៅហើយជាមួយនឹងការគេវ៉ាសាយក្បាត់បាត់ទៅលើ Wiki ក៏ដូចជា C Cat lot អត់ទាន់បញ្ចប់អត់ទាន់អេនោះទេមានការអូស lot ចេញជាមួយនឹងការ cancel lot ultimate របស់ឆ្មាក៏អដូចគ្នាផងដែរថែមមកព្រួយទៀតដូចគ្នា ប៉ុន្តែយើងក៏លេចទៅមើល Cadenza គាត់មាន ultimate វិញណា។ បាទចុះ RT គាត់មិនទៅយូរអីមក អូអឺតំជាប់ ultimate យកទៅដល់បាត់បង់ Wiki មុនគេតែជាមើលទីមេព្រៀបរៀបលោកជាប់ជាបន្តនៅគ្នាមុនអង្គដែរពីលូអ៊ីជាងការចាក់ស៊ីងស៊ីងបាត់បង់ជាមួយនឹង Secret បងមកខាងក្រៅវិញបាត់បង់ជាមួយនឹងលូអ៊ីលឿនរបួសធ្ងន់នៅគ្នាមុនដែរកំពុងលោឈាមមានការដកថយមកវិញនៅគ្នាមុនដែរប៉ុន្តែសមាជិករបស់ខាង team វ៉ាឡាដេញវាយយកទៅដល់ទៅលើ Cadenza មានការដកថយប៉ុន្តែមានការវ៉ាឡូតលោតចូល ultimate វាយទៅលើ Secret Secret មានបញ្ហាដោយសារលោតឈាមសល់ជាមួយនឹង Lord វិញព្រៀបរៀបលីនក៏មកដល់ជាមួយនឹងការយក ultimate តែមិនបាញ់ Lord fast Lord យកតែដល់ពីវ៉ាហឡា ការចាប់បានជាមួយនឹង Wiki នេះចំណេញមែនតើធ្វើឲ្យលោកអ៊ីបាត់បង់ដល់ខ្លួនឯងដែរជាយាមចូលទៅជួយឲ្យយកបាន lot 1 2ថែមទាំង lot 1ចំណេញមែនតើ Blue team turret has been destroyed. ប៉ុន្តែបើយើងមើលទៅជាមួយនឹង lot នេះគឺ Galaxy ក៏អត់ខាតច្រើនដែរដោយសារតែគេបាន T2 train នៅខាងផ្លូវបន្ត lane ហើយបន្តមក Wiki មានការ spawn មកវិញដូចគ្នា។ បាទ អញ្ចឹងមានគេគេបាន clear មុនមុនគេវាយ team fight បាទចឹងចំណេញច្រើនហើយណាមួយជាមួយនឹងគេមេគឺងាយស្រួលក្នុងការ clear ជាមួយនឹង lot ទេរីមួយបង ប្រយ បាទបងបងមួយ goal 2K សល់600 goal ពីការនាំមករបស់ Galaxy Legend ទៅលើ team Valhalla បាទ មក Perfect Raw ពី Lin Secret មាន ultimate ទៀតណាយ៉ាក៏ pray វាយឡើង mid បោកមកខាងក្រោយបោកហូបឈាមទៅលើ Louis បាញ់ ultimate ហើយដូចគ្នាមកដែរពី Secret មានការប៉ះ clear ជាមួយនឹង minion នៅ mid lane ការពារជាមួយនឹង turret នៅ mid អេអេលើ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  លើក៏មកដល់ជាមួយនឹង Soul ទៅហើយជាមួយនឹងការកវីគាត់តែគាត់ខុសបុបចូលឡាទីយកតែម្ដងជាមួយនឹង lane តែចេញ ខំ បាទបាទដាច់ហ្មងឡតនៅខាងក្រោមជាមួយនឹងការអឺឡត អូ សងទី សៀបាត់ 3ឡតសងទី3កាប់ចានប៉មបែកប៉ុន្តែកាប់មិនដាច់ទេ ទប់ជាប់ធម្មតា ចង់មកថាអត់អត់សូវចំណេញច្រើនទេតែគ្រាន់ថាមក team fight មកមិញគឺវ៉ាហាឡាគាត់ធ្វើបានល្អហើយដើម្បីឲ្យ game គាត់អឺគេហៅថាវារយជាមួយនឹងការ clear បាន swing goal មកវិញហ៎ យ៉ា lot goal មកវិញគួរសម2000 goal សោះ100 goal ចឹងធ្វើឲ្យ core damage របស់គាត់ចាប់តាមមានធំតាមដូចគ្នាដែរបើទោះជា core damage របស់គាត់មិនមែនជា MM ក៏ដោយប៉ុន្តែជាឆ្មាក៏ដូចជាណាចានិងសូក៏ជា hero អាចធ្វើបានល្អនៅក្នុង mid និង late game។ បាទ បាទចឹង12នាទី5ត5ដល់ហើយទេហ្គេមនេះរៀងហាក់ស្វិតស្វាញយកតែមែនតែនហើយបាទចូលដល់12នាទីតែតែ kill គឺសល់នៅតិចមែនតែន បាទ ប្រយអើយចូលក្រុមឆែក លិនអស់ដល់ហើយភ្លាមភ្លាមចាក់ស៊ីងស៊ីងស៊ីងចាក់អត់មែនចេញនោះទេប៉ុន្តែចង់ចាប់ទៅលើណាចាវិញដល់ target ផ្លាទីមកខាងក្រៅវិញទៅគ្នា retreat bird speed មួយ អូឈឺ អើយយយ no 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 មកក្បាច់ឆ្លាដាវមិញដល់កត តែហ្គេមមិញបើសិនជា Lin អាច bet ឲ្យអស់ flicker របស់ Secret គឺ Wiki អត់សូវហានិភ័យ មកក្រម secret មិញបើដាច់គេបន្លែវាយដាច់មកណាគេ flick បាទព្រោះដោយសារតែមក make play flicker របស់គាត់ហ្នឹងឯងដែលអាចផ្ដាច់ Wiki បាន។ មិញលីងឆ្លៀតយកបាន orange បើ ផផមួយទៀត retreat នៅសល់2វិនាទីបាទ ចាក់ទីចូលចាក់ជាមួយនឹងណាចាណាចាអហ្វ្រិកចូលសរុបយកតែមកចាក់មកតែប៉ុន្តែគេស្គៀផុតបានហើយ Killing spree ពីលីន អស់2 RT អូយណាចាអស់ spell ទៀតកន្លែងមិញខាមិញជាមួយ Secret មិនដែលជាមួយនឹងការ macro communication ពី Lin ក៏ដូចជា Secret បាទជាអត់ល្អមែនកន្លែងមិញមិញមិនមែនជាណាចាខុសទេប៉ុន្តែកន្លែងហ្នឹងគឺគេ macro គេល្អពេក ណា បាទអញ្ចឹងគាត់អស់ spell flicker ឡតចេញមកទៀតមិនពេលពេលទីទៀតឡតទី2 ឡតកាត់ទេនេះពី10 second មក10 second មក kill មក spell មក turret អូយច្រើនច្រើនណាស់ច្រើនច្រើនណាស់ច្រើនណាស់ បាទ lot ក៏មានការ spawn មកវិញដូចគ្នា មករៀលដូរចូល100000នេះនេះបើ ច្រើន ត ពេកដឹង ហេចុះមិនបានមកមិនឡតនេះអឺគេអាចយកបានគេយកបានដល់ kill 3មួយឡតហ្នឹងបើយកបានតែនៅតែហូរបានទេអត់អីទេ បាទ គាត់ថាបាក់តែមួយគឺណាឆាំងក៏មាន spell អញ្ចឹងបើគេធ្វើរូបភាពហ្នឹងមួយសាទៀតរឿងទៀត តែប្រយ័ត្នមុនណាព្រោះដោយសារតែ hero roaming ទាំងសងខាងគឺអាច make play រៀងខ្លួន អញ្ចឹង តាំង Cadenza តាំង Secret តែបើសិនជា game នេះ Lin នៅតែញាស់ឲ្យ Secret low ឈាមក៏ដូចជាធ្វើការចាយ RT ចោលដើម្បី cover ជាមួយនឹងណាចាគឺកាន់តែហានិភ័យធំមែនបាទ យ៉ា ដល់ភ្លាមៗជាមួយនឹងការ clear mid lane ប៉ុន្តែ Wiki game នេះដូចជាមិនសូវបានបញ្ចេញដើម្បីអីច្រើនទេដោយសារតែមានការតេស្តទៅលើ soul រៀងគួរសមដែរ យ៉ាខ្ញុំគិតថា Cadenza ឲ្យតែគាត់បើក map ឃើញ Secret ទៅ Wiki សេះបានហើយ ហ្នឹងចាំបានថាហ្នឹងតែ game នេះបើឲ្យលិនឈ្មោលចូលដូចអានៅ mid lane ម្ដងហើយពីរដងទៀតណាអាហ្នឹងវាជារឿងមួយដែលចំណេញច្រើនទៅលើ Galaxy តែគេឈ្មោលបានហើយគេវាយ1ឡូឈាមគេដកមកវិញបានទៀត ដល់មានក្នុងការចាប់ ចាប់ជាប់បាត់ហើយទៅលើសូលសូលកិច្ចកេះមួយដូចគ្នាមកដែរជាមួយការចាយអត់មែនចាប់មិនជាប់នោះទេលេងចូលចាក់ស៊ីងស៊ីងជាបន្តជាមួយការដកចាអត់មែនដកថយមកវិញដូចគ្នាមកដែរ តោះ ឡតមានការកើតប៉ុន្តែសមាជិករបស់ខាង Team Valhalla លោឈាមមកបាត់ហើយអាចនឹងចូលទៅ content lot មួយស្មើបានដែរទេជាមួយនឹង Galaxy Legend reset ឲ្យ Lin មាន ultimate ចាក់មកវិញសិនហើយក៏ដូចជា Cadenza ultimate បាទតែមួយ Lin ultimate គាត់ cool down លឿនដែរបាទ ទៅ fast lot ក្រោយលៀមលៀមសូលឈ្នះបើកមុខជាមួយនឹងការ follow retry យកលបានបានហើយជាមួយនឹង Galaxy Legend លូយលោតជាប់ជាបន្តលេងព្យាយាមចង់ចាប់ជាមួយនឹង Head វិញដូចគ្នាមកដែរជាមួយនឹងការបោមកខាងក្រៅលូយ Africa បាទជាមួយនឹងសូលចាក់ ultimate ចូលស៊ីងស៊ីងស៊ីងទៅមិនដែរមានការចាប់ target ជាប់បានហើយទៅលើ Head Head ទៅណាសិនទៅសាច់បាទបងជាមួយ Head បាទជាមួយនឹងបងគេពីវិញគេអាចនឹង triple គេដែរបាញ់យកទៅដល់ពី Secret flick មកវិញជាមួយនឹងការ counter flick ទល់នឹង flick ចំណេញច្រើន Secret ធ្វើមករឿងកន្លែងមិញហ្នឹងគឺឲ្យអស់ជាមួយនឹង off flicker របស់ Secret គឺចំណេញច្រើនខ្លាំងមែនតើ នេះបាក់តុបផ្ទះណា អញ្ចឹងបើថាបើកាដិនសាហ្គេមនេះគេមានមួយឈុតទៀត មិញខ្ញុំខំប្រឹងថា Secret ទ្រាំទ្រាំកុំចុចកុំចុច flick កុំចុច flick ចុច អត់ចុចមិញងាប់ ហ៎ងាប់ទៅកាត់មកវិញ អី យូរបង យូរមកសូកាតតទៀត 20 second ជាង បាទចាំតែគេឈ្មោះមកគាត់ចាំតែ ulti គេចាំជួយ back up ក៏បាន បាទទៅ អូយបីអូទី តបជាប់ឬមិនជាប់ head ក៏មានការ spawn មកដូចគ្នាបងដែរលោតចូលទៅស្មារតីរបស់ខាង team វ៉ាឡាព្យាយាមនៅក្នុងការទប់លោតទៅគ្នាបងដែរបាញ់មកទីជាប់ចាប់មកក្រោយតបឬតប Secret បានដំទេជួយដល់លោតនៅតែ defend បានដូចគ្នា clear លោតហើយជោគជ័យប៉ុន្តែមាននាងធំនៅសល់3វ៉ែវគេមិនទាន់ clear ដូចគ្នាសមាជិករបស់ Galaxy Legend មានការដកថយមកវិញដូចគ្នាយកបានទីផ្លូវនៅសល់ផ្លូវខាងលើមក Secret គាត់អត់ flick ភ្លាមគឺគេធ្វើបាបដូចស្អី គាត់អត់ដំ ខ្ញុំគិតថាចែបើខ្ញុំគិតណាហ្គេមនេះមិនឲ្យគាត់ចេញមុខទេឲ្យសូលចេញមុខវិញល្អជាងអីឲ្យចាំឲ្យគាត់ដំ cover ល្អ ឥឡូវសូមឲ្យសូលបើកមុខវិញ បាទ បើកមិនទៅវា stack គេមកដែរ បាទអូស៊ីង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 ដល់មួយស៊ីងដកថយមកវិញដូចគ្នាមួយការចាក់ស៊ីងស៊ីងចាក់តិចចាប់ជាមួយនឹងណាចាទាំងណាចាមានការហ្វ្រាអត់តែដកថយដូចគ្នាបងដែរអត់ទេសូលដេញជាបន្តជាមួយនឹងការកវីក្បោះសាច់បាត់ឆ្លូតជន់អត់តែចាប់ជាប់ជាមួយនឹងលូអ៊ីយ៉ាចង់ថាគេលុកទៅលើណាគេដែរ ដល់ ឃ្លៀមីនៀនសិនគេយកបាន3ផ្លូវ ដល់ហើយមិនអស់ហើយ Secret កាត់មកទៀតក៏ត្រូវតែថយហើយណាមួយត្រូវ reset team fight ហ្នឹងចាំ control ជាមួយនឹង lot ទី3ហើយនឹង spell របស់ពួកគាត់គូដានមកវិញ បាទ មួយ perfect night គ្រាន់តែថ្មិចហើយនឹងបើកដាច់3ផ្លូវ7800 gold នៃការនាំមុខពី Galaxy Legend បាទ ចំការញាស់ទៅលើ Secret គឺ plan នេះជោគជ័យណាពី Galaxy Legend ទៅលើ team Valhalla និយាយទៅហ្គេមនេះបើសិនជាយើងនិយាយថានៅពេលដែល Secret គាត់ lock ទៅលើ Wiki បានដូចតាម mid game បាទមិញគឺល្អខ្លាំងហ្មងសម្រាប់ Valhalla គាត់អាចមានព្រៀបក្នុងការវាយយកហ្មង តែដូចខ្ញុំនិយាយអត់ណា Secret គាត់អត់បាច់ចេញមុខបងនេះឲ្យធ្វើចឹងនេះនេះធ្វើចឹងសូលហៃ skill ហៃ skill ល្អមែនទេ ទៅហើយថ្វាយឡើងមកចូល head លោតចូលអត់មែនចាប់ចូលពីរ៉ូតមកទៅមែនមួយទៅគ្នាមកដែរចាប់ចូល Secret Secret ចូលទៅណាបាទមកជួយ Secret មុនគេជ្រាបលៀមជាមួយនឹងសមាជិករបស់ខាងទីរបួសធ្ងន់ដូចគ្នាប៉ុន្តែយើងក៏លេងទៅមើល head លុកជាមួយនឹង Louis អើយ អេលេង មកថយមកថយមកថយ លេងមានច្បាប់ពីចុចកក់ចុចកក់អត់ពីកក់ទេចាក់ស៊ីស៊ីមកខាងក្រៅវិញប៉ុន្តែគាត់ក៏ទឹកកក់ហើយដូចគ្នាមកដែរលៀមលៀមមានការបុករះយកជាមួយនឹងត្រែទី1និងមានលែងបាត់បង់ត្រែទី1ដូចគ្នា នេះនេះ អីយ៉ា កន្លែងហ្នឹងធ្វើចឹងបានត្រូវ ខ្ញុំតំនិយាយមិញថាគឺ Secret អត់ជាតួឯកដែលត្រូវឈរមុខទេ Soul Head ជា front line ហើយក៏មិនត្រូវទៅមុខអូមិញអ Cat Secret បាទ បាញ់ទៅលើ Head Head ចុចវិនចិនមិញចង់ងាត់មុខ អូជីពុកបុកអាទីចូលចាក់វាយយកតែម្ដងទៅលើ head ដូចគ្នាដែរដំ ultimate ណុកមួយដូចគ្នា អត់អីមួយបានមួយបានហ្គេមនេះមួយបានតែដោយសារតែមានមាន pressure 3 lane ណា អូចាប់ជាប់ទៀតហើយលូអីអាចជាអ្នកបន្ទាប់លោតជន់ដែរទេជន់ឬជន់ជន់ឬជន់ជន់ឬជន់ជន់អត់ជន់អត់អត់ជន់ទេអត់ជន់ឡាញ់យកមកបាត់បង់ជាមួយលូអីប៉ុន្តែ secret បាត់បង់ជាមួយនឹង ultimate ដូចគ្នាបងណាមាន ulti នៅក្នុងការ control ជាមួយនឹង lord មួយនេះដូចគ្នា អូយ៉ា ultimate របស់ secret នឹងយូរដែរ អូ អូយអូយអូយលោតជន់ ultimate ជឿតចាប់ជាប់ជាមួយនឹង secret ប៉ុន្តែធ្វើអី secret អត់ចេញដូចគ្នា អូយសល់តា មានមាន roll ហូតមាន មី roll នី ហូត រហូតប៉ុន្តែទុកឲ្យជាមួយនឹងអាចារ្យជ្រះ clear មីនីដូចគ្នា ជួយ clear មានផង មានច្រើនណាមានច្រើនណា pressure មីនីកបោ pressure កដេនសានៅខាងក្រោយអាយ៉ាដឹងតណាតុបណៃតុបតាតុបណៃណាចាតុបជាប់ឬមិនជាប់ភ្លាមភ្លាមសូមព្យាយាមប្រឡានដូចគ្នាដែរអ្នកតុបផ្ទះព្យាយាមតុបផ្ទះដូចគ្នាចែកការងារគ្នាធ្វើដូចគ្នាព្រោះរសាប្រាក់ខែស្មើគ្នាបឹបបឹបជាមួយនឹងការរ៉ាទៅលើឡតយកតាមដល់ជាមួយនឹងការហ្វាឡតយកបានឬបានយកបានឬបានលិនកំពុងមានការផោកកដេនសាក៏មកដល់ជាមួយនឹងការក្លុកអត់អាចចូលឡតបាននោះទេឡត secure ដែរទេចាំមើលទាំងអស់គ្នាឆ្ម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 ាជាមួយនឹងរីត្រីបានឡតពីវ៉ាហឡា បាទ អូយ អូ គាត់គិតថាគាត់អាចតុបបានអញ្ចឹងគាត់អត់ចង់ risky កន្លែងហ្នឹង ហ្នឹងហើយ ព្រោះដោយសារ តោះទៅទៅ លិនលោលិនគាត់លោឈាមហ៎ ហ្នឹងយេណាមួយគាត់អស់ជីវិតហើយ បាទ សក់កកហ្នឹងកកជួយមិនបានតែងើពីកកតាប់ទៀតហើយ ត្រូវ អញ្ចឹងគាត់អត់ risky កន្លែងហ្នឹងគឺជាការសម្រេចចិត្តល្អមែនទេ បាទ ហើយក៏ជាការហ្គេងយកឡតដល់ឡពីវ៉ាហាឡាជាការធ្វើប្រហែសរបស់មិនជាការធ្វើប្រហែសកន្លែងជាការចាប់ចំណុចបាននៃការវាយបំបាក់ទៅលើលូអ៊ីសដាច់លូអ៊ីសមួយចំណេញយកហ្មង តែឡតនេះឡតអ៊ីវ៉ូល យេឡតអ៊ីវ៉ូ ឡតធ្ងន់អឹប បីផ្លូវ ជុំមិញណាចាទុកទីចែកការងារធ្វើព្រោះសារប្រាក់ខែស្មើគ្នា មាននានប៉ុណ្ណាណៃឲ្យគ្នាទុកផ្ទះតែឯងវិញ ដល់ក ចង់ងឹតមុខដែរ តែហេងបើមាននានកើតបើមានមាននានអត់កើតមិនហ្នឹងធ្ងន់ធ្ងរទៅស៊ូស៊ីនហង បាទចាឥឡូវ Lord ដើរទៅផ្លូវបតំ lane ក៏ដូចជា Holy Crystal បានចូលទៅលើ CK ដូចគ្នាអញ្ចឹងបើជាមួយនឹង Lord មួយនេះអាចធ្វើមកT3 ជាមួយតរ៉េទី2យកបានដែរទេភ្លាមភ្លាមជាមួយនឹងសូលព្យាយាមបើក front line ជាបន្តដូចគ្នាលោតបើកឃ្លៀលោតជាន់ឬមិនជាន់មិនជាន់ទេ ខ្ញុំគិតថាអូអូ ត្រេតលើ ខ្ញុំគិតថាកន្លែងហ្នឹងបើវាយដាច់ទៅលើ Secret បានហ្គេមនឹងឈ្នះ យ៉ាព្រោះអត់មានអី clear ទេ នេះ ទៅ Secret អា ហ្នឹងហើយទៅ Secret បើបើបាញ់ Secret ដាច់ឈ្នះ បែក play មកញោមបែក play មកញោមចូលចូលទៅអីបែក play មកញោមសូលជួយការបើក front line ដេញបិទយកតែម្ដងចាប់ជាប់លេងជាប់ពីរចុចកក់ឬចុចកក់អត់ទេមិនមែនទេក៏ជួយលេងបាត់ហើយលងតារាងបាត់ហើយវាយទេវាយទេវាយទេអត់មានអីវាយទេដោយសារអត់មានអត់បាត់ហើយស៊ីខេតដេញបាញ់ស៊ីខេតដេញបាញ់វិញទៅគ្នាមកដែរមកមកមកអត់មែនជួយជាងទៀតជួយពីរតិចកក់តិចកក់អត់តិចកក់ទេបាត់មកជួយឆ្មាបាត់ហើយបោបោគេវាយទៀតណាចាណាចាអីយ៉ាថយ សសអេលើកគេមកអេចុះ លើវិញ អេ អីមានលើកគេមកនេះ បាយមែន មិនមាន passive ទៅធ្ងន់យកហ្មង ជុំមិញណាចាលើអាឆ្លៀតបោកគេមកឲ្យគេអីទៀតអើយដល់អុយឥឡូវអែនវិញអី សូលគេ អែនវិញអី តបទេ វិញហើយ មកទៅជាប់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  ជាប់ជាប់អត់ទេមាននាងសន្តិមាននាងសន្តិ មាននាងកើត បាំង មាននាងកើត កុំឲ្យដាច់កុំឲ្យដាច់កុំឲ្យដាច់ យកទៅ វិញទៅវិញទៅវិញទៅ ពេលតិចកក់អត់ទេលុយតិចកក់ទេ Last man standing បាយទៀត បាយ កាត់ដាច់ដាច់អូនេះគឺបាត់ទៅលើ កា